នេះបងប្អូនមើលរបៀបដូរប្រដាប់ឲ្យទឹកបន្លែនៅកូរ៉េចុញអត់ច្បាស់ហ្នឹងនិយាយថាថានោះនៅសភាសភាអត់ទេគាត់កាត់ហ្នឹងគាត់ចាប់ពីហ្នឹងមិនដាក់ចឹងមើលច្បាស់ច្បាស់មើលនេះបាននេះមួយទៀតមើលមួយទៀតបានច្បាស់នេះឃើញចេះត្រឹមតែលើកមកចេះលើកចេះមកដាក់ដៃចេះនេះដាក់ចេះមើលតួនរួចនេះកាត់ចេះបើផាយអានេះដាក់ហ្នឹងមកអានេះនេះសូនហ្នឹងប្រហោងវានេះបងសូនគេចេះគេតោងគេដឹងតោងចេះតែគាត់នៅគេចង់ដឹងថាមិនមិនបានដូរអាហ្នឹងនេះអាហ្នឹងយើងរយៈពេលវាចាប់ពី3ឆ្នាំឡើងទៅគឺយើងត្រូវដូរវាដោយសារវាទឹកវាបាញ់តាមនេះអត់ស្អាតនេះអានេះវាវល់អញ្ចឹងត្រឡប់ទៅគេយើងដូរទៅល្អចុញក្នុងមកទុងហ្នឹងគេដាក់ម៉ូទ័រប៉ុន្មានបងទុងហ្នឹងបើធម្មតាដាក់ម៉ូទ័រ2ក៏បានដែរអូនោះកន្លែងនៅទឹកឲ្យអត់ស្អាតនោះឃើញផ្លែដុះរៀងទៅពេកទៅពេកនោះណោះហ្នឹងហើយអូអញ្ចឹងបានតកែគាត់ឲ្យដូរនេះតែដូរអូនឹងចង់ដូរផងទេតែមុំមុំដូរតែតែយើងតែយើងដាស់ទឿនគាត់ទៅណោះថានឹងពិបាកឲ្យទឹកណាស់អញ្ចឹងណាបងប្អូនមើលឲ្យមកធ្វើការនៅការ៉េទៅឲ្យគេឲ្យដូរអានោះភាសាការ៉េគេហៅ spring puller spring puller អានោះភាសាខ្មែរមិនដឹងថាអីមើលពីមកយើងកាត់អញ្ចឹងមកយើងកាត់វាទីនេះមកណាប្រហែលជាមកថ្នាំងដៃមកនេះធ្វើនេះមកហើយយើងកាត់វាអញ្ចឹងមកកម្លនេះហើយຕົកវាកំផើងឯខោហើយសោកវាអញ្ចឹងមកបានហើយមានអីពិបាកទេ